អឡុងណាក់នៀនជាទីគោរពលោកប្រធានាធិបតីវ៉ូឡូឌីមសាលែនស្គីកັບទីថ្ងៃទឹកចុងសប្តាហ៍កន្លងទៅបានប្រាប់ប្រជាជនអ៊ុយក្រែនឲ្យត្រៀមលក្ខណៈសម្រាប់ការវាយប្រហារកັນតែសហវរបស់រុស្ស៊ីនៅក្នុងរដូវរងាដែលនឹងខិតជិតមកដល់ ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky <Sanly> កាលពីថ្ងៃទឹកចុងសប្តាហ៍កន្លងទៅនេះបានដាស់តឿនឲ្យប្រជាជនអ៊ុយក្រែនត្រៀមលក្ខណៈសម្រាប់រលកវាយប្រហារសាជាថ្មីរបស់រុស្ស៊ីលើហេតុថារចនាសម្ព័ន្ធខណៈរដូវរងាកាន់តែខិតជិតចូលមកដល់នេះបតាមការជិមផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី13ខែវិច្ឆិកាឆ្នាំ2023លោក Zelensky ចេញសារប្រមានខាងលើក្នុងសន្ទរកថាវីដេអូមួយមួយថ្ងៃបិន្ទោបពីរុស្ស៊ីដឹកនាំការវាយប្រហារដោយប្រាំ mission ជិលលើកដំបងលើរដ្ឋនីគិយក្នុងរយៈពេលជាង7សប្តាហ៍កន្លងមកនេះលោកសាលែនស្គីបានកုတ်បញ្ជាក់ដូចនេះថាយើងកំពុងស្ថិតនៅពាកកណ្ដាលនៃខែវិច្ឆិកានឹងត្រូវតែត្រៀមលក្ខណៈសម្រាប់ការពត់ដែលសត្រូវអាចនឹងបង្កើនកាវីប្រហារដៅយន្តហោះត្រូននិងមីស៊ីលលើហេដ្ឋារចនាសម្ព័ន្ធរបស់យើងតាមលោកសាលែនស្គីកងតពអ៊ុយក្រែនក៏បានព្យាករផងដែរពីការវាយប្រយុទ្ធគ្នាកាន់តើសាហាវក្នុងតំបន់ភៀកខံកើតនៃប្រទេសក៏បញ្ជាក់ថាការ២រដូវរងាឆ្នាំមុនរុស្ស៊ីបានបើកកាវីប្រហារខ្លាំង ល <Sess> ើកហេដ្ឋារចនាសម្ព័ន្ធធមពលរបស់អ៊ុយក្រែនដោយបណ្ដាអោយដំបាននឹងទីក្រងជាច្រើននៅទូទាំងប្រទេសដាច់ចរនអាកេសនីឬគ្មានធមពលប្រើប្រាស់គ្រប់គ្រាន់ក្រុមមន្ត្រីអ៊ុយក្រែនកាលពីថ្ងៃពុទ្ធសប្ដាហ៍មុនបានឲ្យដឹងថារុស្ស៊ីបានបើកការវាយប្រហារលើកហេដ្ឋារចនាសម្ព័ន្ធយ៉ាងហោចហុក០លឹកក្នុងពេលប្រមាណសប្ដាហ៍ថ្មីថ្មីនេះដែរនេះជាសញ្ញាបង្ហាញថារុស្ស៊ីនឹងបន្តការវាយប្រហារបែបនេះតទៅទៀតកំពិធីនេះ អបឋមដោយស្រាបៀកកម្ពុជា